ើសិទ្ធិមានប៉ុន្មានប្រភេទយើងអាចបែងចែកសិទ្ធិជាពីរប្រភេទទី1គឺក្រុមអ្នកទទួលមរតកឬអ្នកដែលកើតលើគំនរមាសប្រាក់តាំងពីកំណើតមកហើយធ្វើការរកស៊ីជួញដូរដោយមានដើមទុននិងសម្ភារៈគ្រប់សពបែបយ៉ាងស្រេចទៅហើយក្រុមនេះមិនមានអ្វីគួរឲ្យយើងយកចិត្តទុកដាក់ចាប់អារម្មណ៍ប៉ុន្មានទេពីព្រោះការរកទ្រព្យសម្បត្តិលុយកាក់របស់ពួកគេឲ្យកើនឡើងត្រឹម20ទៅ30លានដុល្លារមិនជាការពិបាកអ្វីទេបើសិនជាគេទទួលបាននៅការណែនាំល្អល្អតែបន្តិចបន្តួចនោះក្រុមទី2គឺពួកសាងដោយខ្លួនឯងភាពរុងរឿងរបស់ពួកគេពុំមែនមានមកតាំងពីកំណើតនោះទេពួកគេនេះហើយដែលគួរឲ្យយើងរៀនសូត្រតាមព្រោះគេចាប់ផ្ដើមដោយពុំមានអ្វីច្រើនលើសពីយើងនឹងច្រើនតែមានកុមារភាពជាមនុស្សសាមញ្ញធម្មតាអ្នកខ្លះក៏ក្រីក្រឬដណ្ដាបលើសពីមនុស្សធម្មតាឬអ្នកខ្លះនៅសាលាត្រូវបានគេហៅថាអាមុខទៀតផងប៉ុន្តែគេសម្រេចចិត្តក្តាប់ជោគវាសនានៅក្នុងដៃរបស់ខ្លួនត្រង់របត់ណាមួយនៃជីវិតដោយផ្អែកលើការយល់ដឹងតាមសិភៅតាមពាក្យណែនាំតាមគំរូពីមិត្តភ័ក្តិឬរៀនសូត្រតាមគំរូរបស់បុគ្គលសំខាន់សំខាន់ឬដោយញៀនពិសេសអ្វីមួយជារបស់ខ្លួននឹងខំពុះពៀឈ្មោះទៅរកភាពជោគជ័យនេះឯងសូក្រាតទស្សនៈវីទូក្រិកតែងរៀបរាប់ពីចំណុចខ្សោយរបស់ខ្លួនជាប្រចាំប៉ុន្តែគាត់នៅតែបញ្ជាក់ថាមនុស្សយើងអាចកែលម្អខ្លួនបានជានិច្ចដូចគ្នានឹងសមត្ថភាពសាងខ្លួនឲ្យទៅជាអ្នកមានទ្រព្យស្ដុកស្ដម្ភក៏អាចធ្វើបានដូចគ្នាដែរសមត្ថភាពរបស់មនុស្សយើងក្នុងការដើរឆ្ពោះទៅរកជោគជ័យអាចអភិវឌ្ឍបានគ្រប់កាលគ្រប់វេលានៃជីវិតមហាសេដ្ឋីសាងខ្លួនដោយបាតដៃរបស់ខ្លួនឯងចំនួន10រូបដែលយើងនឹងលើកមកអធិប្បាយមានដូចជា Henry Ford Conrad Hilton Thomas Watson Ray Kroc Soichiro HondaWalt Disney Steven Spielberg Aristotle Onassis John Rockefeller និង Pogetti ដែលជោគជ័យរបស់ពួកគេទាំងនោះគឺជាអ្វីដែលធ្វើឲ្យមនុស្សទូទាំងពិភពលោកនឹកស្ងោចសរសើរជាខ្លាំងតើមហាសេដ្ឋីទាំងនោះមានដល់កម្រិតណាទៅនេះជាសំណួរដែលមនុស្សជាច្រើនចង់ដឹងប៉ុន្តែតាមដែលពូកេទីបានបង្ហើបពីគំនិតរបស់ខ្លួននោះគឺមានន័យថា
អ្នកណាដែលអាចប្រាប់ចំនួនទ្រព្យសម្បត្តិរបស់ខ្លួនបាននៅមិនទាន់ហៅថាជាអ្នកមាននៅឡើយទេបណ្ដាមហាសិទ្ធិដែលយើងលើកមកសិក្សាទាំងនេះគឺពួកគេមានរហូតតរតែមិនអាចប្រាប់បានថាពួកគេមានប៉ុណ្ណាពិតប្រាកដនោះទេព្រោះពួកគេមានមុខចំនួនភាគហ៊ុនយ៉ាងច្រើននិងស្មុគស្មាញហើយតម្លៃនៃភាគហ៊ុនទាំងនោះមានការប្រែប្រួលជាប្រចាំក្រៅពីនេះនៅមានប្រការសំខាន់មួយយ៉ាងទៀតគឺអ្នកមានពិតប្រាកដមិនសូវគិតអួតអាងពីរឿងថាខ្លួនមានប៉ុន្មាននោះទេពួកគេមិនចូលចិត្តចេញមុខចេញមាត់នៅដាច់ពីគេឯងនិងព្យាយាមគេចចេញពីព័ត៌មានគ្រប់បែបយ៉ាងផងដែរអ្វីត្បិតតែយើងគ្រប់គ្នាសុទ្ធតែចង់ក្លាយជាសេដ្ឋីប៉ុន្តែពុំមែនគ្រប់គ្នាលើលោកសុទ្ធតែអាចទៅរួចនោះទេព្រោះមានមនុស្សជាច្រើនដែលពុំដាច់ចិត្តលះបង់ក្នុងការបំពេញទៅតាមលក្ខខណ្ឌសម្រាប់ក្លាយទៅជាអ្នកមាននោះឡើយតាមការពិតទៅសមាគមពួកសេដ្ឋីមិនបានហាមឃាត់អ្នកណាថាមិនឲ្យចូលជាសមាជិកថ្មីរបស់ខ្លួនអ្វីនោះទេមានមនុស្សរកលុយបានរាប់លានជារៀងរាល់ឆ្នាំពួកយើងក៏មានសិទ្ធិដូចជាពួកគេអញ្ចឹងដែរតែអ្វីដែលសំខាន់អ្នកត្រូវដឹងព័ត៌មានឲ្យច្រើនថាតើពួកអ្នកមានគេធ្វើដូចម្តេចខ្លះចងល់ទាំងនេះមានជាបន្តបន្ទាប់និងមានជាបន្តបន្ទាប់មហាសេដ្ឋីទាំងឡាយនោះនឹងថិតនៅក្បែរក្បែរអ្នកចាំផ្ដល់មតិយោបល់ដល់អ្នកដូចជាពេលណាអ្នកត្រូវប្រឈមមុខនឹងបញ្ហាដ៏សំខាន់អ្វីមួយនោះអ្នកអាចសួរខ្លួនឯងថាតើអូនណាស៊ីគេនឹងធ្វើដូចម្តេចចំពោះបញ្ហាបែបនេះឬថាតើខុនរ៉ាត់ហ៊ីនតុននឹងដោះស្រាយវិបត្តិហិរញ្ញវត្ថុនេះដូចម្តេចឬថាតើរ៉ុកគីហ្វែលឡឺគេនឹងរៀបចំផែនការនេះដូចម្តេចអ្នកដែលអង្គុយនៅលើសមាយៈនឹងមើលឃើញអ្វីៗច្បាស់ជាងយ៉ាងពាក្យណែនាំពីមហាសទ្ធិទាំង10ដែលលើកយកមកបង្ហាញជូនខាងលើនឹងជួយឲ្យអ្នកអាចសម្លឹងមើលបានកាន់តែវែងឆ្ងាយនិងទូលំទូលាយប្រៀបដូចជាការឈើនៅពីលើទីខ្ពស់សម្លឹងមកទីក្រោមដូច្នោះអាគីមីឌីសបាននិយាយថាសូមឲ្យតែមានឈើមួយកំណាត់យើងនឹងកោះពិភពលោកឲ្យមើលលោកអ្នកក៏ត្រូវកំណាត់ឈើដូចគ្នាដែរក្នុងការសាងភាពមានបានរបស់ខ្លួនបើសិនបាននៅតែមិនទាន់យល់សូមធ្វើការស្ដាប់បន្តទៀតនោះអ្នកនឹងឃើញថាកំពូលសទ្ធិទាំង10រូបនោះពិតជាជួយកោះរំលងភ្នំមាសដល់អ្នកពិតប្រាកដមែនការធ្វើជាម្ចាស់ពាណិជ្ជកម្មឬជាអ្នករើស៊ីនោះមិនមែនមានន័យថាលោកអ្នកត្រូវបោះចោលគ្រប់បែបយ៉ាងដែលកំពុងធ្វើហើយស្រាប់តែងាកមកធ្វើពាណិជ្ជកម្មផ្ទាល់ខ្លួនភ្លាមៗនោះទេព្រោះការអាចធ្វើបែបនោះបានលុះត្រាតែលោកអ្នកមានបុគ្គលិកលក្ខណៈសមស្រប
្រមទាំងមានអារម្មណ៍ចង់ធ្វើអ្វីដោយខ្លួនឯងពិតប្រាកដហើយប្រសិនបើលោកអ្នកមានអារម្មណ៍បែបនេះពិតមែននោះគឺជាការបង្ហាញថាអ្នកមានគុណសម្បត្តិជាអ្នករកស៊ីខ្លះខ្លះមកហើយទោះបីជាអ្នកមិនធ្លាប់រកស៊ីក៏អ្នកអាចរៀនយល់ដឹងក្នុងការបង្កើនទ្រព្យសម្បត្តិរបស់ខ្លួនបានដោយពុំពិបាកព្រួយបារម្ភខ្លាចក្រែងវាប៉ះពាល់ដល់ការងារគ្រឹះរបស់ខ្លួនអ្វីនោះទេអ្នកអាចយកចិត្តទុកដាក់ស្ដាប់ទៅតាមលំដាប់លំដោយដូចដែលបានបង្ហាញជូននៅខាងលើនេះបើអ្នកចង់ឲ្យមានឋានៈទូទាដូចគេនោះត្រូវតែអ្នកព្រមធ្វើឲ្យបានដូចពួកគេដោយមិនត្រូវមើលស្រាលលើកិច្ចការខ្លះដែលហាក់ដូចជាងាយស្រួលនោះទេព្រះដូចសភាសិតមួយបាននិយាយថាជោគជ័យធំធំគឺកើតពីជោគជ័យបន្តិចបន្តួចរួមផ្សំគ្នាជាបន្តបន្ទាប់